นังไงยมยมยมบอกไว้ขนาดนั่งแม่ท่าด่าขนาดบอกได้สะอาดมั้งเหม่งอันจะลอมลูกได้แก่กูดโอ้ยช่วงนั้นเลี้ยงไหนอันพลิกบัตรอันทำแม่แม่เลยเคยอยู่แก้วด่าปลายตอนนั้นการจะจวบการจะจวบบุยอันดูแต่ลายสั้นอุ้ยอุ้ยแต่มาไม่ไหนมาปราบมั้งมาเนี่ยไอ้พงาเออมาขับปัดเหม่งก็แปลงเยอะไงเธอเยอะแสดงอะไรเยอะปั้นหนักมาได้เอาอย่างนั้นไอ้เมียนลือเหม่งมาเยอะเยอะมาท่าปู่หายปีนี้จำปู่หายปีนี้โดยจับกระดามด่าจังเอจังปู่หายต้องเวตันนี้นะโดยจับกระดามด่าจังเอไม่ยูยูทัศน์ได้เอาแต่ยืงไอ้ชงอดอนเลยจับกระดามด่าจังเอบ่บ้าไม่แน่บ่าไม่ทัดปู่ยืงบ่บ้าโดยจับกระดามด่าจังเอยึดจังดังตามือกระดามไม่หยุดไม่ไม่ด่าโหแล้วจังดังจับกระดามด่าจังเอน้องวิวบ่บ้าไม่แน่มันจับมันจ่ายจ่ายแค่จ่ายกระดามด่าจังเอนั่งแล้วยืนดักเวียจับกระดามดักอย่างเอือเวียโลดเชนตากระดามกระดามเวียกับปุ๊บเวียเจเวียอดเชนเวียอดเลยเชียมพร้อมนั่งดักขนมไว้เวียเจดักเจเวียเจจังจับกระดามดักอย่างเอจังบานท่าอันนั้นบอกยืนปีนี้ยืนจับตัวบ่เบอร์เหมือนไอ้จับตัวนี้ยืนจับอันนี้เวียหดอันนู้นเวียหดนี่วิหดอันนู้วิหดจังบ่จับกระดามด่าถึงเอ๊ะปีนี้นี่ไปเดย์เจ้าพายไปจ่ายจ้ะเนี่ยอุ้ยจะจับเบี้ยมือจับจับอัดเนี้ยเนี่ยดีเก่าไทยดีเก่าฮะไทยมันล้อลาเป็นแก่จังไม่กระดามเกี่ยวได้ก่อนให้กระดามเกี่ยวได้ก่อนในไทยบ้านเสาไทยบ้านกลางยุ่งฮะกระดามเกี่ยวได้ก่อนตลอดไปให้อะกลางสายก่อนไปอะกลางสายก่อนอะกลางเป็นลูกจับกระดามกระดามไทยชัวเวมือเฮียบองกระดามยงនៅសៅឆ្ងាញ់ទៀតណាក្តាមក្តាមគៀបប្អូនប្រពន្ធឡើងហើយក្តាមក្តាមញៀវម៉ែមើលគៀបរបស់វាសង្ស័យប្រពន្ធដើមប្រពន្ធចង់ហ្នឹងណាអត់ជួយអញទេសៅទៀតញោមញោមសាយឡើងហោទឹកភ្នែកឡើងហោទឹកភ្នែកលីប្អូនក្តាមគៀបប្រពន្ធហ្នឹងឲ្យមិនចេះជួយមើលប្អូនលេងសៅចំអោប្អូនថែមញោមទុកចំណាយអត់បានហ្នឹងម៉ែធ្វើបងគេមិនគេឲ្យធ្វើអញ្ចឹងទេឲ្យចេះមើលការខុសត្រូវប្អូនផងបាទអឺក្តាមម៉ែនេះហើយម៉ែទៅរកក្តាមយកមកលេងអស់ចឹងតិចកោហ៎ម៉ែថាចាំពួកខ្ញុំពិបាកដូចចាប់ក្តាមដាក់ចឹងអីខ្ញុំសាក់យកមកសាក់មើលពិបាកមែនម៉ែអើយតិចកោឲ្យតិចកោក្តាមហ្នឹងម៉ែទុកស្លមិនតើហើយបើយកមកលេងចឹងវាមិនសង្ងាមហើយសង្ងាមទៅស្លទៅវាមិនឆ្ងាញ់ទេចឹងអើវាគ្រាន់តែស្លប់ទេក្តាមដៃធ្ងន់ណាគៀបខ្ញុំឡើងទៅប៉ែតម៉ែមើលវាគៀបទៅគៀបវាសោកចិត្តបាក់ដៃជាប់ពងខ្លោវាខ្លាំងខ្លាំងគៀបណាស់ងាប់អើយកូនឯងកូននេះតែគៀបប៉ុណ្ណាណៃជុំជុំកូនជុំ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 ហួយអាក្តាមនេះមានសំនាងដៃវាណាសោកសោកណាស់ទីកូនសំតវៃតាទីកូនណាបាទណែណែណែកុំវៃបងកុំវៃបងណែម៉ែទៅស្រែណាតែមើលកោឬថាកោចូលស៊ីស្រូវគេចិត្តដល់ម៉ោងបាយហើយហ្នឹងម៉ែអាម៉ែមកវិញបានស្លហើយបងកូនឯងឃ្លានបាយទេស្លមុនម៉ែទៅហូបមុនទៅម៉ែបរិញ្ញថ្ងៃមុនណោះស្លមជូរគូក្តាមបងបាទចាំអត់ច
ងបើម៉ែឯងមកស្លអត់តាន់ឲ្យកូនពីរនាក់ស្លឯងស្លទៅកូនឯងចេះស្លចេះដាំបាយសោះហ៎ជួយគ្នាទៅពីរនាក់បងប្អូនខ្លាចតែអត់ឆ្ងាញ់ទេអើយកោឯកោមើលក្តាមចង់ចាំខ្ញុំចាប់ក្តាមទុកវិញណាម៉ែណាម៉ែទៅឯងមកមកក្រែងជួយគ្នាមើលដាក់មើលជួយតែឯងបាទគៀបនឹងឈើជួយម៉ែទៅឯងកូនជួយឯងបាទមើលផ្ទះមើលសុបាយណាមើលបាទឡោអីមើលភ្លើងអីតាំងត្រូវមិញមកវិញទៅញ៉ាំប៉ាទីខ្ញុំលៀបផងណាយំតើតើកូនជួយផ្ទះអញនឹងចង់សើចទៀតក្តាមគៀបវិញសើចកូនកត់កត់ទៅណាត់ម៉ែយើងណាកាងារទាំងអស់គាត់ធ្វើតែឯងឥឡូវណាណាយើងជួយគាត់បានយើងជួយណាចាំចាំគាត់មកពីស្រែវិញយូរអែវបាយហ្នឹងស្មើនឹងហើយលោបដើបដើហ្នឹងហើយអញបុកគាត់គាត់ថាឲ្យបុកក្តាមស្លអើតែប៉ុតយើងពេលម៉ែធ្វើយើងអង្គុយមើលមិនក៏យើងចំណេញដែរណាយើងចេះជ្រើយើងចេះដាក់មកដាក់ឲ្យលួឡើងមកអូតនលៀងបងមាញ់អីលៀងហើយហើយលៀងហើយតាអញលៀងមាញ់ស្អាតហ្នឹងអូយើងចាំទៅយកទៅលៀងទៀតមកមកបុកមកអញរៀនចាប់រួរួអញខ្លាចវាគៀបដៃចាំដាក់ឲ្យលួនមកដាក់ឲ្យច្រើនមកដាក់ឲ្យច្រើនមកហ្នឹងគាត់ងាប់ងាប់ក្តាមមួយពេលដែលឯងស្លាប់ទៅកាន់ឋានបរមសុខណាណាអើទៅកាន់ឋានសួគ៌ជាមួយពូអឺអញ្ចឹងចាំប៉ាអញទៅនឹងគាត់បានហូបក្តាមទៀតអឺទៅកាន់ឋានសួគ៌មួយពូអូយមុតមុតមុតកូនវាចិត្តរយបានហើយដាក់មួយហ្នឹងហើយឯងអញបុកវាហើយចាំកាយវាចេញសិនណាអឺជាមួយយើងស្លោះឆ្ងាញ់មីងមកវិញថាយើងឆ្លាតចេះស្លោះឆ្ងាញ់មីងហូបទៅមីងមានកម្លាំងមីងសរសើរយើងគ្រាន់តែឃើញគ្រាន់តែឯកាន់តិចមើលនេះគ្រាន់តែឃើញក៏តំណងឆ្ងាញ់ដែរណាអឺនេះគ្រាន់តែឃើញតំណងឆ្ងាញ់អឺខួរកាប់ប៉ុតគេឲ្យហូបដូចក្រាញ់ឯងចឹងអត់ទៅឆ្លាតចឹងគេឲ្យហូបខួរច្រើនព្រោះក្រាញ់ឯងស្ទើរខួរចឹងហើយស្ទើរខួរដាក់មកទៀតមកតិចហូបក្តាមឆ្លាតដូចហូបខួរក្តាមឆ្លាតដូចក្តាមទៅឆ្លាតដូចក្តាមអូចេះគៀបពងមិញហ៎ដាក់មកមិនសត្វទៅហួរញ៉ាំចាប់តែរួងខ្លាចវាគៀបដៃនេះរួងនេះគៀបអូអានេះគៀបមិញគៀបពងអញឡើងឈឺបុកយកបុកយកបានហើយតោះបានហើយទុកម៉ែថាទុកខ្លះឆាទុកខ្លះឆាលើកឆាក់ងងទៅណោះឡោះម៉ែថាគួរក្តាមស្ងាត់ណាលៀនមុនហើយហ្នឹងណែកាន់យកនេះយកទៅលៀងណាតោះតោះតោះអាឡូម៉ែកូនបុកក្តាមហើយហើយបាទឥឡូវកូនដាំទឹកពុះហើយយើងធ្វើមិនទៀតបើជូគាត់ហ្នឹងចឹងដាក់បន្លែម៉ែបាទម៉ែថាដាក់បន្លែសិនដាក់បន្លែដាក់បន្លែសិនទៅដាក់បាទម៉ែខ្ញុំដាក់បន្លែសិនណាម៉ែណាដាក់បន្លែមើលអញសួរម៉ែសិនកុំតន់អាហើយកាន់សិនគីឡូខុសអាឡូម៉ែចូលតឡាចហ្នឹងបាទតឡាចហ្នឹងដាក់ទាំងអស់ហ្នឹងមែនម៉ែបាទម៉ែថាតឡាចហ្នឹងទូចដាក់ទាំងអស់ទៅដាក់ទាំងអស់ឃ្លៀនណាដាក់ទាំងអស់ណាអូយក្តៅណាម៉ែអើយកូនដាក់តឡាចឲ្យដាក់អីទៀតដាក់គ្រឿងខៅហើយទៅយកអំបិលបេជេងម្រេចស្ករមកអំបើតែអញឲ្យតែមីងនៅចឹងហ្មងហីដូចមីងនោះធ្វើអញចង់ភៅអមុខខ្មៅហើយចង់ភៅមុខខ្មោចយកម៉ែយើងដាក់គ្រឿងបេជេងស្ករអំបិលម្រេចខ្ទឹមម៉ែអ่ะបាទមកលុនព្រោះតែអញដូចមីងចឹងដាក់ម៉ែណែអញដាក់មើលអញអត់ឮម៉ែនិយាយដាក់មកសុភីហើយអូក៏ដាក់មកតាមសុភីដាក់សុភីដាក់ហ្នឹងហើយអានេះឃើញគេធ្វើចាក់ឆ្ងាញ់គេធ្វើមិនអី
អូអានេះ style អឺរ៉ុបហ្នឹងតែឃើញអាពាក់អាមេរិកគេធ្វើអញ្ចឹងគឺចូលចិត្តចូលហូបណាដាក់នេះដល់ពេលអញ្ចឹងក្អែលដៃឯងធ្លាក់មកអស់ក្អែលទេអើទៅចូលប៊ីចេងម៉ែបាទម៉ែថាកុំដាក់ច្រើនពេកយ៉ាដាក់ប៊ីចេងច្រើនពេកផ្អែមចាំអាប្រាយខ្ញុំអើភ្លាវម៉ែបាទណាអូដាក់ដាក់ក្តាមនៅលឿននឹងមានបាទម៉ែហើយបាទឥឡូវវាភ្លើងវាពុះខ្លាំងហើយម៉ែចឹងចឹងចឹងដាក់ក្តាមបាទម៉ែដាក់ក្តាមម៉ែថាដាក់ក្តាមកាន់កាន់ឯងកាន់ណាចាំចាំអញដាក់ម៉ែម៉ែក៏ថាដាក់ក្តាមបាត់ចឹងមកអីមិនបាច់បិទទេឥឡូវមីឯងអញឃើញម៉ែធ្វើអ្ហ៎ដងមីឯងចាំហាត់ណាមិញណោះចាំហាត់ឆ្ងួយម៉ាក់ឆ្ងួយប៉ុណ្ណាអីដាក់ខ្មែរអញហ្មងអញសុំម៉ែហើយដាក់ក្តាមម៉ែណាបាទណងាខ្ញុំបុកឯក្តាមហ្នឹងម៉ែថាដាក់ក្តាមបោកឲ្យស្អាតមកអឺបែកខ្លាំងលឹកអូមិញអញច្រឡំលោកដៃកេះគូតអូជួយហ្នឹងលៀងទៅអញផ្លេចបាត់អញថាមែនអញឃើញកែទៅតែអញផ្លេចវាចូលនឹងភ្លើងវាងាប់មេរោគហើយអឺអញឃ្លានអញឃើញបដាញ់លេងទឹកមាត់បដានេះតំណងណាតំណងណែណែណែយកទឹកនឹងយកបោះចោលហ៎ចែកចោលហ្នឹងហើយអាឡូម៉ែបាទអញ្ចឹងអញ្ចឹងយើងក្រោកវាទឹកមែនម៉ែបាទបាទម៉ែអញ្ចឹងកូនក្រោកទុកឯងទៅយកកំប្រោកមកបាទម៉ែអញ្ចឹងម៉ែចាំតមកហូបថ្មីដៃកូនពីនេះអាក្រាញ់ទៅបានហើយខ្ញុំនៅធ្វើដែរមីងខ្ញុំទៅធ្វើដែរតែខ្ញុំធ្វើច្រើនជាងវាធ្វើតិចជាងខ្ញុំហ្នឹងម៉ែខ្ញុំអ្នកដាក់អំបិលហ៎វាដាក់អំបិលមែនតែខ្ញុំអ្នកលាយគ្រឿងម៉ែមកដឹងតបានហូបហ៎ម៉ែបាយបាយបាទម៉ែបិទទៅដៃកូនប្រឡាយបាទគាត់ក្របនឹងនេះសោះនោះយកក្របមកលាប់អេចាំមើលដឹងអាឆ្ងាញ់ហ្មងអញទៅលាងដៃសិនណាអឺអូលាងដៃដែរសិនវៃហូកតាពួកយើងដូចចង់ផៅទេវតាអញ្ចឹងណែបកាឡងឡងឡងឈ្ងុយហ្មងលើឯងកាន់ចានទៅមិនចង់ផៅទេវតាគេហៅទៅអីលោកគេចាស់ថាចង់ភើវាំងចង់ភើនេះក្តៅនេះឡើងហុយសពងដាក់បន្លែអូយតំណងណាដាក់បន្លែបាត់ភ្លើងតាប៉ិតកាងអីក៏ពួកយើងចេះដែរជួយណាស់តាធម្មតាណាស់តាយើងខ្ជិលតាយើងមកធ្វើក៏តាកាន់ជាប់តាជាប់អញដូចតម្លាយសិនអូយកណ្ដាលកុំតន់អាអូដាក់ចេះហៀកុំមើលកុំតន់ដាក់ចេះមិនអាយកាន់វែកអូយដាក់ចឹងហ្មងអាដៃគ្រុចទេអីមើលដូចទឹកសឡទីនទីណាគេទីនងាញ់អាជីម៉ាត់ណាអូយយើងស្លោទឹកសឡឡើងខ្លាឆ្វេងណាអូយអឺបើម៉ែស្លោទឹកសឡឡើងខ្មៅឡើងល្អអត់ស្អាតទេណាដូចពីងអាពីងអត់ស្ដាស្លែនោះដល់ពេលយើងស្លោឡើងខ្លាឆ្ងាញ់អូយអូយមកអត់ម៉ែឈ្ងុយទេមែនឈ្ងុយទេបាទឈ្ងុយមីងចាំណាទីកោចាំណាយមីងដឹងក្លិនហ្មងគាត់យើងឆ្លោះឆ្អិនភ្លាមគាត់មកដល់ផ្លែចុះយើងឆ្លោះឈ្ងុយគាត់ណាម៉ែគាត់ណាគាត់ធ្វើសែហ្នឹងគាត់ឈ្ងុយឆ្លោះយើងគាត់ក្បាលពោះគាត់គ្រូគ្រូគ្រូមកមកដល់ពេលយើងហែកបាយបាទឆ្លោះដល់អីខ្លះទីកោមុនដំបងកូនបុកក្តាមអីទៀតបន្ទាប់មកដាំទឹកដាំទឹកហ្នឹងពេលដាំទឹកពុះដាំទឹកពុះដាក់បន្លែកូនដាក់បន្លែដាក់បន្លែហើយបន្ទាប់មកក្រាញ់ដាក់អីគេបន្ទាប់មកខ្ញុំដាក់អំបិលចេញស្ករបាទហើយអីទៀតបន្ទាប់មកអាក្តាមដែរម៉ែឯងឲ្យកូនបុកน้องកូនបុកហើយកូនពូតដាក់ទឹកមួយចំហៀងដាក់កាកវាមួយចំហៀងណាអឺហ្នឹងហើយចាំបាទបន្ទាប់មកកូនយកកាកវាយកមកដាក់ក្នុងហ្នឹងកូនឲ្យវាយកទឹកក្តាមយកជះចោលជះចោលវូម៉ែអើយសាក់សាក់លក់មើលអាទីកោអាទីកោអូយក្តៅណាស់ហើយអើអញក្តៅទឹកទឹកពុះចឹងបាទហើយធ្វើបានហើយយ៉ាងណាអាទីកោហើយពូចអីស្លោអញ្ចឹងម៉េចស្លោតាមម៉ែប្រាប់កូនអូឯងយកកាក់ក្តាមមកស្លោបាទហើយទឹកក្តាមយកទៅចាក់ចោលបាទគេយកអាទឹកក្តាមយកមកស្លោយកទឹកក្តាមស្លោហើយចាំម៉ែប្រាប់ហើយនឹងក៏ឯងធ្វើតាម
ធ្វើតាមតាមអីធ្វើតាមហើយកូនកូនកូនបុកក្តាមចែកចេញទឹកមកជំនៀងកាមជំនៀងកូនយកទឹកទៅចាស់ចៅយកកាស្លណែអូឯងស្លឲ្យឲ្យឯងធ្វើចឹងមែនអាទីកោបាទម៉ែមើលទឹកឡើងថ្លាគូឲ្យចង់ហូបណែមើលនេះតឡាចខ្ញុំស្លទាំងអស់ទៀតហើយតឡាចឲ្យឯងស្លចឹងមែនពូចឲ្យឯងស្លចឹងមែនបាទអឺឯងម៉ែដែលស្លឲ្យឯងស៊ីចឹងអាទីកោខ្ញុំខ្ញុំសួរម៉ែថាតឡាចនឹងដាក់ទាំងមូលមែនម៉ែថាអឺដាក់តឡាចទូចដាក់ទាំងមូលលើហើយចុះរត់ដងឯងឲ្យដែលស៊ីសលតាទាំងមូលនឹងអត់កូនកូនអត់ដឹងដឹងហើយអាកោឯងអាកោថៃបានយ៉ាងណាខ្ញុំឃ្លានបាយល្ងងអីល្ងងដូចកោអញ្ចឹងឈ្មោះកោល្ងងដូចកោទៀតចុះមិញឯងភ្លក់មើលឆ្ងាញ់នេះឯងមកពីស្រែថាបានសឡោបានបាយយកមកហូបជុំគ្នាយ៉ាងដល់ពេលវាធ្វើអញ្ចឹងហួសចិត្តតែហ្មងហើយមើលអូឯងបន្លែដាក់ទាំងវัวអញ្ចឹងអាទីកោបាទកុំឲ្យខាតពេលអូទីកោទីកោហែងទៅយកខ្មោចឲ្យខ្មោចឲ្យឯងទៅអញចង់និយាយតែថាហែងវាហួសហេតុពេកហើយមើលមកស៊ីមិនកើតនេះទីកោហ៎ដូចសំណាមណែដូចធុងសំណាមអូយទីកោអើយទីកោហើយស្លោគ្មានផកដៃទៀតដាក់ទៅ DJ នៅស្គរហ្នឹងថាផកអីពេលកូនមុនស្លោហ្មងតូចច្រឡំលោកអេតូតអានេះវាថាស្អុយដូចគ្នាមិនបាច់ដាក់ផកទេដល់ពេលចឹងពេកនឹងនិយាយថាម៉េចទេទីកោម៉ណែម៉ណែមកប្រាប់មកម៉ែមានអីផ្ងាអើមកថាប៉ិតមិញគាត់ប្រែងយើងឯងធ្វើជាស្ដីឲ្យយើងបានអ្នកម្ដាយ